តាមមហាយកចិនបង្កើនកាវេលុកនិងពង្រឹងចំហការទូតមុតស្រួយអវ័យខ្លះដើម្បីទុបតល់ជាមួយនឹងមហាអំណាចលេខ1លើโลกគឺសហរដ្ឋអាមេរិកនោះបន្តពីដាក់ខ្លួននៅឯកៅអស់រយៈពេលប្រហែលប្រមាណបាទ ជា3ឆ្នាំបាទទុនដោយសារតការរីរះដាលនៃជំងឺ Covid-19 និងរឿងឥទ្ធិពលនៃសង្គ្រាមពាណិជ្ជកម្មជាមួយនឹងសហរដ្ឋអាមេរិកនោះនៅពេលនេះបាទក៏ថាប្រទេសចិនត្រូវបានគេមើលឃើញនឹងអះអាងថាកំពុងតែបង្កើនការវិលុកនិងពង្រឹងចំហផ្នែកការទូតរបស់ខ្លួនឡើងវិញហើយដើម្បីទប់ទល់ជាមួយនឹងការដាក់សម្ពាធពីសហរដ្ឋអាមេរិកនឹងតែម្ដងតើចិនបង្កើនការវិលុកនិងពង្រឹងចំហផ្នែកការទូតរបស់ខ្លួនយ៉ាងណាខ្លះ ដើម្បីតុលជាមួយនឹងមហាបាយៈសេដ្ឋកិច្ចលេខ1នៅលើโลกសហរដ្ឋអាមេរិកនោះបាទโลกជិញកາງដែលជារដ្ឋមន្ត្រីការបរទេសថ្មីរបស់ជិនកាលពីថ្ងៃគិរនេះបានប្រកាសថាប្រទេសជិនកំពុងមានគោលបំណងឃើញថាបង្កើត ការវិល logback ផ្នែកការទូតដ៏មុជបដដ៏ស៊ូសស្រលរបស់ខ្លួនឡើងវិញហើយលោករដ្ឋមន្ត្រីការបរទេសថ្មីរបស់ចិនដាល់នេះបានបញ្ជាក់ថានយោបាយការទូតរបស់ចិនត្រូវបានជុចប៊ូតុងបញ្ជាឲ្យបន្តឡើងវិញហើយបន្ទាប់ពីការរីរាលដាលនៃមេរោគបា COVID-19 បបផ្សំនឹងរបត់នយោបាយអន្តរជាតិថ្មីថ្មីនៅលើពិភពលោកនាពេលចុងក្រោយនេះមានភាពស្មុគស្មាញនិងផុយស្រួយផងដែរនោះ គេដឹងបើគេដឹងថាប្រជាជននៅពេលដែលចិននឹងពិភពលោករងគ្រោះដោយសារតការីរាដានិវិបត្តិ COVID-19 លុយសម្រាប់ការចំណាយទៅលើវិស័យការទូតរបស់ចិននៅក្នុងឆ្នាំ2020ត្រូវបានកាត់បន្ថយរហូតដល់ទៅចិត្ត12%ឯណោះហើយនៅក្នុងឆ្នាំ2022កន្លងទៅនេះថាវិការសម្រាប់ចំណាយលើវិស័យការទូតរបស់ចិនត្រូវបានបង្កើនឡើងប្រហែល24%មកវិញប៉ុន្តែនៅក្នុងឆ្នាំ2023នេះប្រជាជន ជនបានសម្ដែងបង្កើនថវិកាសម្រាប់ការចំណាយទៅលើវិស័យបាការទូតបាការឡើងដល់ទៅជាង12%បន្ថែមទៀតតាមប្របាយការដែលបាទទួលបានដែលបានទទួលដោយបាស្ថាប័នបណ្ដាស្ថាប័នសាព័រមានអន្តរជាតិធំៗហ្នឹងបានរងដឹងថាសម្រាប់ឆ្នាំ2023នេះថវិកាសម្រាប់ការចំណាយទៅលើវិស័យការទូតរបស់ជនត្រូវបានបង្កើនដល់ទៅបាគេថាទឹកប្រាក់8000,000ដុល្លារអាមេរិកឯណោះ នេះគឺជាកញ្ចប់ឋាវិកាជាតិរបស់ជិនសម្រាប់ចំណាយដល់គ្រប់តម្រដល់លើឋាវិការបស់ក្រសួងការបរទេសស្ថានទូតនិងស្ថានអគ្គកុងស៊ុលជិននៅក្រៅប្រទេសរហូតដល់ការចំណាយរបស់ជិននៅក្នុងអង្គការរាជជាតិជំនួយបរទេសនិងខូសនាការខាងក្រៅផងដែរបាទបាទទុនជននេះទីគ្រប់និងជាទីមិត្តឲ្យបាទទាំងអស់នេះឲ្យបាទគឺជាផ្នែកការចំណាយរបស់ជិននៅក្នុងវិស័យការ បាទវ the ាសៃកាតូតមកនៅក្នុងឆ្នាំ2023នេះប៉ុន្តែទំហុំនៃការចំណាយបាទសម្រាប់វិស័យការទូតរបស់ចិននេះគឺអាចបាខុសគ្នាឆ្ងាយណាស់ជាមួយនឹងសហរដ្ឋអាមេរិកតាមសេចក្តីរបស់សារព្រមមានបាទ CNN បាននៅដឹងថាសម្រាប់ឆ្នាំ2023នេះអាមេរិកបាទបានស្នើកញ្ចប់ថវិកាសម្រាប់ការចំណាយទៅលើកិច្ចការទូតអន្តរជាតិសរុបប្រហូតដល់ទៅ65 2000លានដុល្លារអメリカឯណោះបងប្អូនប៉ូលគឺមានច្រើនជាងចិនរហូតដល់ទៅ8ដងណោះបាទទូញ្ញ